អីចាំពុកឲ្យកូនចៅមើលកាលហ្នឹងខ្ញុំចាំដែរតាបងដីខ្ញុំវាស់មែនប៉ុន្តែអ៊ំក៏អត់បានទូទាត់លុយមួយចំនួនអញ្ចឹងទៅខាងបងអ្នកទៅផ្ដាច់យកលុយទៅផ្ដាច់ជំនួសអ៊ំអញ្ចឹងបានខ្ញុំឆ្ងល់ថាខ្ញុំទូទាត់វាអត់បានច្រើនអញ្ចឹងវាមិនក៏ដីច្រើនណាស់ហើយខ្ញុំបណ្ឌិតឈ្មោះទៅគឺខ្ញុំអ្នកចុចអ្នកអីមែនតែការទូទាត់ហ្នឹងវាមានបងមានអ៊ំខាងហ្នឹងនេះបងមួយទៀតខ្លួនឯងពាក់ព័ន្ធនឹងដីខ្លួនឯងទិញនៅកត្បូងព្រាខ្លួនឯងឲ្យអពើសហការជាមួយនឹងសិទ្ធក្រុមការងារឬក៏អាពុទ្ធាដើម្បីឲ្យស្គាល់ទីតាំងឲ្យនិយាមការមកក៏បានដែរហើយនឹងឯកសារខិតទីសិទ្ធមកដើម្បីពុកពុះបំបែកចេញអាណាដីខ្លួនឯងអាណាដីពុកបែកចេញគ្នាទី1ទី2ទៀតដើម្បីពុកមើលភាពសម្របសម្រួលយើងអាចពុកខ្លួនឯងហើយពុកនឹងអាចដូរដល់គ្នាដើម្បីផ្គួបដីឲ្យនឹងម្ដុំនោះកុំឲ្យរត់ឲ្យដីពុកចូលទៅដីខ្លួនឯងដីខ្លួនឯងចូលមកពុកអញ្ចឹងអាល់ម៉ាគេចុះធ្វើការហើយចុះហើយអញ្ចឹងត្រូវការអានឹងបន្តណាហ្នឹងអាពួកនេះតើបន្តมันវាប្រាប់មេបាទពួកគាត់ធ្វើការជាមួយគ្នាបាទដូចចប់សពគ្រប់អស់ហើយព្រោះនឹងតនន័យពងយូតែអីនៅបុត្ថាទាំងអស់បាទវាស់ចប់អស់ហើយបងតែបុត្ថាប្រមិញហ្នឹងសួរពុកវាអត់ជាក់លាក់អត់ច្បាស់លាស់បុត្ថាឯកាប្រពុកលុះវាស់ចប់អស់តែគេអាយើងនេះមិនតន់អស់ណាព្រោះរឿងនៅពាក់ព័ន្ធរឿងអត់ច្បាស់លាស់វាគេអត់តន់ហ៊ានវាស់បាទយ៉ាងមុនបុត្ថាធ្វើការជាមួយបងពើចូលចិត្តកន្លះខែទៅបងចឹងឲ្យធ្វើបន្តទៀតទៅគាត់ដូចជាការងារមិនតន់ចាប់ដើមបាទកាលហ្នឹងខ្ញុំចាំដែរតាបងដីខ្ញុំវាស់មែនប៉ុន្តែអ៊ំក៏អត់បានទូទាត់លុយមួយចំនួនអញ្ចឹងទៅខាងបងអ្នកទៅផ្ដាច់យកលុយទៅផ្ដាច់ជំនួសអ៊ំអញ្ចឹងបានខ្ញុំឆ្ងល់ថាខ្ញុំទូទាត់វាអត់បានច្រើនអញ្ចឹងវាមិនក៏ដីច្រើនណាស់ហើយខ្ញុំបណ្ឌិតឈ្មោះទៅគឺខ្ញុំអ្នកចុចអ្នកអីមែនតែការទូទាត់ហ្នឹងវាមានបងមានអ៊ំខាងហ្នឹងជំលុះដរ៉ាម៉ារ៉ៃរវាងលោកឪពុកស្រីសុធានិងលោកស្រីច័ន្ទធូត្រូវបានបើកវាំងរាន់ខ្មៅហើយក្រោយពីបែកសារសម្លេងសន្ទនាគ្នាតាមបណ្ដាញប្រព័ន្ធ Telegram ក្រោយពីបែកធ្លាយសារសម្លេងឆ្លើយឆ្លងរវាងលោកឪពុកស្រីសុធានិងមេការរបស់លោកស្រីសុធាឈ្មោះលឹមវត្ថាជាមួយកូនបង្កើតលោកស្រីច័ន្ទធូតាមប្រព័ន្ធ Telegram សន្ទនារយៈពេល2នាទីនិង37វិនាទីនៅថ្ងៃទី12ខែតុលាឆ្នាំ2025លោកស្រីច័ន្ទធូដែលជាកូនបង្កើតរបស់លោកស្រីសុធាបានឲ្យដឹងថាលោកបានបង្កើតក្រុមហ៊ុន 7NG តាំងពីឆ្នាំ2006រហូតមកដល់ឆ្នាំ2011បានចូលភាគហ៊ុនចំនួន4នាក់ភាគហ៊ុនទី1លោកស្រីច័ន្ទធូមានភាគហ៊ុន 55% ភាគហ៊ុនទី2លោកស្រីចន្ទថាមានភាគហ៊ុន 15% ភាគហ៊ុនទី3លោកស្រីសុធារិទ្ធមានភាគហ៊ុន 15% ភាគហ៊ុនទី4លោកស្រីច័ន្ទថនមានភាគហ៊ុន 15% ក្រុមការដឹកនាំរបស់លោកស្រីច័ន្ទធូដែលជានាយកក្រុមហ៊ុនចាប់តាំងពីឆ្នាំ2006រហូតដល់ឆ្នាំ2008និង2009ក្រុមហ៊ុន 7NG បានរីកចម្រើនយ៉ាងច្រើនកុះករហើយមានអចលនវត្ថុជាច្រើនរួមមានដីនៅទីតាំងក្រុមហ៊ុន 7NG ចំនួន 35,000 ម៉ែត្រការ៉េនៅខណ្ឌចំការមនរាជធានីភ្នំពេញហើយលោកស្រីច័ន្ទធូក៏បានពិគ្រោះយោបល់ជាមួយលោកឪពុកស្រីសុធាទិញដីនៅឃុំវិហេសួរនិងឃុំជាច្រើនទៀតនៅស្រុកខ្សាច់កណ្ដាលនិងស្រុកលវីអែមក្នុងខេត្តកណ្ដាលហើយលោកឪពុកស្រីសុធានិងប្អូនស្រីឈ្មោះស្រីច័ន្ទថនបានប្រមូលទិញដីបានចំនួន 7,714 ហិកតាបន្ថែមទៀតស្រាប់តែចុងឆ្នាំ2010និងដើមឆ្នាំ2011លោកឪពុកស្រីសុធាបានបង្ខំឲ្យលោកស្រីច័ន្ទធូផ្តិតមេដាយផ្ទៃក្រុមហ៊ុន 7NG ទៅឲ្យលោកឪពុកស្រីសុធាជាអ្នកគ្រប់គ្រងពេលនោះដោយគ្មានជំរឿលោកស្រីច័ន្ទធូដែលត្រូវជាកូនបង្កើតបានផ្ទៃក្រុមហ៊ុន 7NG ទៅឲ្យលោកឪពុកស្រីសុធាវិញនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2011ហើយលោកស្រីច័ន្ទធូក៏មិនបានទទួលចំណែកអីបន្តិចសោះឡើយពីក្រុមហ៊ុន 7NG អស់រយៈពេលកន្លងទៅជាង14ឆ្នាំហើយដែលលោកស្រីច័ន្ទធូបានលេចឈប់ពីនាយកក្រុមហ៊ុនរហូតមកដល់បច្ចុប្បន្ននេះតែត្រូវបានឪពុកលោកស្រីសុធាលោកស្រីច័ន្ទថាលោកស្រីសុធារិទ្ធនិងលោកស្រីច័ន្ទថនបានដាក់ពាក្យបណ្ដឹងលោកស្រីច័ន្ទធូចំនួន2សំណុំរឿង
រឿងទី1ប្តឹងរឿងរដ្ឋប្រវេណីតែមួយតែបែងចែកជា3រឿងរឿងទី1ប្តឹងទីមទាដី69ក្បាលដីរឿងទី2ប្តឹងទីមទាដី134ក្បាលដីដោយចោទប្រកាន់លោកស្រីច័ន្ទធូកັບកេងទ្រព្យសម្បត្តិក្រុមហ៊ុន 7NG យកមកដាក់ឈ្មោះខ្លួនឯងរឿងទី3លោកស្រីសុធាបានប្តឹងបង្កក់រឹបអូសកងធនាគារលោកស្រីច័ន្ទធូនិងលោកស្រីឡុងនាងវចនាដែលត្រូវជាភរិយាដោយចោទប្រកាន់ថាលោកស្រីច័ន្ទធូបានកັບកេងប្រាក់ក្រុមហ៊ុន$24 លានសហរដ្ឋអាមេរិកតើសំណុំរឿងរដ្ឋប្រវេណីដែលលោកស្រីសុធានិងកូនដែលបានប្តឹងចោទប្រកាន់មកលើលោកស្រីច័ន្ទធូនិងលោកស្រីឡុងនាងវចនាដែលត្រូវជាភរិយាតើមានភស្តុតាងគ្រប់គ្រាន់ហើយឬនៅសូមធ្វើការបង្ហាញបើពុំមានភស្តុតាងនោះទេសូមបញ្ឈប់នៅការលីពណ៌និងចោទប្រកាន់មកលើលោកស្រីច័ន្ទធូនិងលោកស្រីឡុងនាងវចនាតទៅទៀតសំណុំរឿងទី2ប្តឹងពីបទប្រមទ័នឆោបោកនិងរំលោភលើទំនុកចិត្តដែលលោកឪពុកស្រីសុធាព្រមទាំងកូនបានប្តឹងទៅលោកស្រីច័ន្ទធូនេះពុំមានឯកសារជាក់លាក់ឬភស្តុតាងណាមួយដែលចោទប្រកាន់ថាលោកស្រីច័ន្ទធូបានកັບកេងប្រាក់ក្រុមហ៊ុន 7NG យកទៅទិញអចលនវត្ថុដោយដាក់ឈ្មោះខ្លួនឯងនោះឡើយដូច្នេះហើយទើបអัยការអមសាលាដំបងរាជធានីភ្នំពេញបានចេញដីកាលេខ292អយោញចុះថ្ងៃទី10ខែមីនាឆ្នាំ2025សម្រាប់ដំកល់រឿងទុកឥតចាត់ការនិងបានបន្តមកមហាអัยការសាលាឧទ្ធរភ្នំពេញបានចេញសេចក្តីសម្រេចដំកល់លេខ276សតប្រក025ចុះថ្ងៃទី26ខែមិថុនាឆ្នាំ2025សម្រាប់ដំកល់ដីកាសម្រេចដំកល់រឿងទុកឥតចាត់ការលេខ292អយោញចុះថ្ងៃទី10ខែមីនាឆ្នាំ2025របស់អัยការអមសាលាដំបងរាជធានីភ្នំពេញទុកជាបានការដដែលបើទោះបីជាសំណុំរឿងត្រូវបានតុលាការទាំងពីរសាលាបានដំកល់រឿងឥតចាត់ការយ៉ាងណាក្តីក៏លោកស្រីសុធាតែងតែទៅអុកឡុករំខានបង្កហេតុយកអំណាចប្រមាថមាក់ងាយដល់បុគ្គលិកដែលបម្រើការងារនៅទីតាំង Iceland Cambodia ដែលជាទីតាំងកសិដ្ឋានចិញ្ចឹមសត្វគោរបស់លោកស្រីច័ន្ទធូផងដែរទាំងនេះហើយដែលសបញ្ជាក់ឲ្យឃើញថាលោកស្រីច័ន្ទធូនិងលោកស្រីឡុងនាងវចនាដែលត្រូវជាភរិយាមានភាពស្អាតស្អំមិនដូចការចោទប្រកាន់របស់លោកឪពុកស្រីសុធានិងកូននោះឡើយនេះជាសាច់រឿងដូចពាក្យចាស់លោកពោលថាស្វាស៊ីបាយយកទៅលាបមាត់ពពែអាស្រ័យហេតុនេះសូមបងប្អូននៅក្នុងបណ្ដាញសង្គមក៏ដូចជាសាធារណជនទូទៅឈប់មានការយល់ច្រឡំទៅលើលោកស្រីច័ន្ទធូនិងលោកស្រីឡុងនាងវចនាតទៅទៀតដោយសេចក្តីគោរពដ៏ជ្រាលជ្រៅជុំវិញរឿងរ៉ាវខាងលើនិងសារសម្លេងបែកធ្លាយតាមប្រព័ន្ធ Telegram រវាងលោកស្រីសុធានិងមេការរបស់លោកស្រីសុធាឈ្មោះលឹមវុធានិងលោកស្រីច័ន្ទធូភ្នាក់ងារអង្គភាពសារព័ត៌មានយើងខ្ញុំបានធ្វើការទំនាក់ទំនងទៅលោកស្រីសុធាតាមប្រព័ន្ធទូរស័ព្ទលេខ088 666 3017ជាច្រើនលើកតែមិនអាចតាក់ទងបាននៅល្ងាចថ្ងៃទី15ខែតុលាឆ្នាំ2025ចំពោះមេការលោកលឹមវុធាអង្គភាពយើងខ្ញុំតាក់ទងបានតែលោកបានឆ្លើយថាលោកមិនទាន់បានទទួលព័ត៌មាននេះនោះទេចាំលោកទទួលបានព័ត៌មានសិនចាំលោកបកស្រាយតាមក្រោយអង្គភាពយើងខ្ញុំរងចាំស្វាគមន៍ការបកស្រាយបំភ្លឺគ្រប់សម័យភាគីរៀងរាល់ម៉ោងធ្វើការដោយសេចក្តីសោមនស្សរីករាយ